គូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតនាំមកជូនជើងឯកប្រដាល់លេខ1គូបូតាគូទី4គឺជាគូប្រកួតវិលជុំសន្សំពិន្ទុដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនគូបូតាទឹកទី1 Round 1បាទទឹកទី1 Round 1គូនេះគឺយកអ្នកឈ្នះ3ពិន្ទុជាយាមសម្រាប់ការប្រកួតកពុះកពោពិនគ្នាអ៊ុចរិតអ្នកបដាល់ស៊ូក្តីនៅលើសង្វៀនមែនតើបាទអ្នកបដាល់ដែលកំពុងតែស្ថិតនៅក្នុងអារម្មណ៍ទស្សនិកជនហើយប៉ុន្តែជីវិតនៃការប្រកួតរបស់គេគឺល្អប៉ុន្តែជីវិតនៃជីវភាពរបស់គេគឺជូរចត់បំផុតមុននឹងឡើងមកដល់សង្វៀននេះសូមស្ញោចសាមែនអូនធីរិតបានតស៊ូហាត់គុណខ្មែរធ្វើឲ្យមានកិត្តិស័ព្ទកិត្តិនាមនៅលើសង្វៀនទោះបីជាចំនួនមិនបានច្រើនគួរសមប៉ុន្តែទឹកចិត្តមហាសាសងគុណគេមរតកជាតិសូមស្ញោចសាយ៉ាងស្មោះអស់ពីដួងចិត្តបាទឥឡូវនេះដូចជាទៅពិនិត្យជំងឺកាលពីប្រមាណអាទិត្យមុនថាជំងឺក្រុមពវៀនមិនទាន់ជាសះស្បើយ 100% ផងប៉ុន្តែបំណាច់ថាស្រឡាញ់ទៅហើយហាត់ផងមានឱកាសឡើងវាយទៅទៀតត្បងទៅបាទអ៊ូជេរិតតាមទាត់មួយសិនគូជើអ៊ូជេរិតបាទចាំមើលអ៊ូជេរិតអែមសទ្ធីសុកធីបាទ3រូបនឹងអ្នកណាមានប្រៀបទៅវគ្គពាក់កណ្ដាលបាច់ព្រាត់អ៊ូជេរិតម៉ាត់ស្ដាំអូហូយតាក់ជើងស្ដាំបដាជើងទៀតអើអ្នកបដាល់ថៃអះពំរកពំរកយ៉ាងម៉េចទៅឲ្យពំរកឆ្វេងរបស់អ៊ូជេរិតបាទមួយមួយស៊ីបស្ទងគ្នាមិនទេអសគ្រប់គ្នាប្រមាណទេជាយាមចូលមើលអាកាសិនគីឡូទាត់ជើងក្រោមរបស់ថៃភុំរ៉ាប់ប្រដាប់ដៃម៉ាត់ត្រង់របស់អ៊ូជរិតបាទគីឡូប៉ុនគ្រាមមានប៉ុនគ្រាជើងឆ្វេងរបស់អ៊ូជរិតជើងឆ្វេងថៃជើងឆ្វេងអ៊ូជរិតបោះទៅបោះមកមួយមួយដូចតែគ្នាស្ដាំត្រង់ហើយក៏តស៊ូចូលរៀងខ្លួនបាទបងប្អូននាយទាហាននាយទាហានរងកងកម្លាំងប្រដាប់អាវុធបាទកងទ័ពយើងកងនគរបាលជាតិកងរាជអាវុធហត្ថកងអង្គរៈប្រហែលជាធ្លាក់ទៅជាលងាហើយនៅទិសប្រាសាទព្រះវិហារប្រាសាទតាមន់ប្រាសាទតាកបីបាទនៅតាមច្រកព្រំដែនប្រហែលជាលងាហើយមើលទៅប្រហែលមិនអីទេជីវិតកងទ័ពបាទជាឆ្អឹងខ្នងដ៏រឹងមាំសម្រាប់ការពារជាតិបាទលងាមិនមែនជាឧបសគ្គទេមិនលងាមិនមែនជាបញ្ហាទេបាទបញ្ហាគឺកម្លាំងចិត្តរបស់ប្រជាពលរដ្ឋហើយនឹងកងទ័ពបាទរួមគ្នាដើម្បីការពារសន្តិសុខសន្តិភាពជូនប្រជាជនអូយចាប់ទឹកហើយចាប់ទឹកទី1ទឹកទី2 Round 2បាទទស្សនិកជនជាទីមេត្រីសូមកលេចខុមកទស្សនាបាទគូប្រកួតវើជុំសន្សំបន្ទុកបាទដើម្បីឈានទៅរកការដណ្ដើមខ្សែក្រវ៉ាត់គូបតារដូវកាលទី11បាទបាទគូទី2ដែរគូអន្តរជាតិបាទនេះគឺខ្សែក្រវ៉ាត់គូខ្សែក្រវ៉ាត់បាទអូធីរិតបាទថ្ងៃនេះប្រកួតនៅក្នុងជុំទី4របស់គេហើយបាទប៉ះជាមួយនឹងភពរៈបាទរិទ្ធជីងសូដែនបាទជាកីឡាករមកពីខេត្តបូរីរាំបាទអញ្ញាកដាលធុនសភាបាទកាត់ក្តីគូខ្សែក្រវ៉ាត់នេះ
អូចរិតបាទ3ប្រកួតឈ្នះ2ចាញ់1បាទមានតែ7ពិន្ទុទេអូយធាក់ឆ្វេងរបស់ពុបរៈល្អមែនតើវិញស្ដាមទាត់មកជើងស្ដាមទៀតបាទនិយាយទៅពុបរៈបាទពុបរៈនេះគេមកជួយកលាករថៃបាទអតាំងពីជុំបាទទី2មកបាទតាកលាករថៃនេះក៏ល្អដែរបាទពុបរៈនេះល្អដែរតទៀតដឹកទី2ហើយទាត់ក្រៅរបស់ធីរិតបាទបត់ពិសោធន៍ធីរិត80ដងពុបរៈតែ68ដងទេបាទវិញស្ដាមរបស់ធីរិតដឹកទី2វិញស្ដាមរបស់ពុបរៈធីរិតចូលស្ដាមម្ដាយខៅឆ្វេងម៉ាត់ស្ដាមត្រង់ឆ្វេងស្ដាមស្ដាមម្ដាយរបស់ធីរិតអូយពេញពេញល្អមែនតែនបាទអូយធីរិតបាទបាទកាច់ធីរិតផ្ដួលបាទទៅហើយអា15វិនាទីចុងក្រោយទឹកទី2តាត់មកជើងស្ដាមល្អណាស់ស្ដាមម្ដាយរបស់ពុបរៈធីរិតដាចូលទាត់ជើងក្រៅមួយមួយមួយទាត់សងវិញពីពុបរៈទាត់ពីជើងផ្ទួនស្ដាំម្ដាយស្ដាំម្ដាយធុងទឹកបាទចោកែងរបស់ពុបរៈមួយបាត់ទៅហើយតែស្ដាំមួយព្យាយាមធាក់ឲ្យចំផ្ទៃមុខរបស់ធីរិតតែមិនចំទេធីរិតគេចបានតែឆ្វេងចេញពុបរៈនេះវាយឆ្លាតទស្សនិកជនបាទសុកធីក៏ប្រទូគេបានដែរណាបាទឆ្នាំបន្ទូដែរធីរិតចូលទាត់អើយមួយមកជើងកញ្ចឹងកបាទចូលកញ្ចឹងករបស់ពុបរៈមួយបាត់ទៅហើយបាទស្ដាំម្ដាយរបស់ធីរិតអត់បញ្ញាទេធីរិតបាទទាត់មកជើងរបស់ពុបរៈចាប់ជាប់ហើយទៅលេងមកវិញទាត់ក្រៅរបស់ធីរិតចាប់ទឹកទី2ចាប់ទឹកទី2ទឹកទី3រ៉ោនស្រីបាទទឹកទី3សម្រាប់ការប្រកួតបន្ថែមទៀតនៅក្នុងគូអ៊ូជីរិតហើយនឹងអ្នកប្រដាល់ខៃអាពុបរៈអូយបាទបោះមកជើងពេញបឹបប៉ុន្តែអ៊ូជីរិតហើយមានចំហអេឡង់ល្អអត់ឈឺអេលីអ៊ូជីរិតផ្ដួលបោះអត់មើលទៅលើកមុនគេផ្ដួលគូប្រកួតទឹកទី3បាទមកជើងទៅមកដៃមកអ៊ូជីរិតឥឡូវវាយឆ្លាតជាងមុនឆ្ងាយណាស់បាទអ៊ូជីរិតលើនេះគេថាវ៉ារិតគូលូទៅទៀតបាទប៉ិនអ៊ូជីរិតនេះគឺស្ដាំថៃស្ដាំថៃអូយគឺឲ្យបែកទឹកអូយស្ដាំថៃម្ដាយទៀតអូយអ៊ូជីរិតទូបានអត់លោកបូនមួយដាំស្ដាំថៃអ៊ូជីរិតចូលឆ្វេងចូលបញ្ចុះចូលណាត្រូវណាចូលសោយឆ្វេងក្តាប់ដៃសោយស្ដាំទៀតអ៊ូជីរិតមួយជើងស្ដាំថៃកាត់ជើងក្រៅលើបាទគាត់កាប់ចានល្អណាស់អ៊ូជីរិតដើរចូលចូលបញ្ចុះចូលគេទាត់ចូលគេដាល់បាទមើលទៅមិនធៀទេស្ដាំអ៊ូជីរិតអ៊ូជីរិតខ្លាំងបំផុតគឺកណ្ដាប់ដៃចូលទៀតកណ្ដាប់ដៃរបស់ថៃអ៊ូជីរិតបត់ស្ដាំម្ដាយទៀតសោយក្រោមបាទចូលអត់ចូលទៅកាត់ជើងស្ដាំម្ដងបាទជួយរបស់អ៊ូជីរិតចលោសិនមួយជើងស្ដាំថៃហើយក៏មួយជើងស្ដាំអ៊ូជីរិតតរៀតរលបកកែកមួយកណ្ដាប់ដៃអ៊ូជីរិតវាយក្រោមវាចាំទៅបង្គួយ
បាទពូកែកចៃជួយថៃអត់ត្រូវអូហូយបាទទៅទឹកក្រមដល់គ្នាបើសំខាន់អ្នកទិញល្អជាងអ៊ូចរិតដើរចូលពូជួយកាត់ជើងតាមក្រោមអ៊ូចរិតជើងសរោរមងបាទបានដៃយងបាទដាក់ដៃនេះបាត់បែកបាត់ពូអេហេបាច់ទៅដែររបស់គេធ្វើមិនបែកបាទសើចក្រោមអ៊ូចរិតបាយក្រោមបាយលឺបាយក្រោមបាយលឺក្រោមលឺអ៊ូចរិតអូហូយអូលៀតធាក់មកស្រឡាញ់អ៊ូចរិតអែមសុធីបាយដូចមិនខ្លាចកណ្ដាប់ដៃកៃជាងគូសើចកៃជួយថៃអ៊ូចរិតអោបកៃក្រោមថៃអ៊ូចរិតជាចូលដែរទៀតមួយកៃហើយនៅទីចាណាអូយបាទជួយស្ដាប់អ៊ូចរិតបាទមួយដៃមើលទៅយឺតយឺតប៉ុន្តែវាយមួយគូណាបាទអ៊ូចរិតតាមប្រមាញ់បាយគ្មានខ្លាចគ្លីទេវាយគ្មានខ្លាចជាសមមកមួយទៀតបាទជួយបណ្ដៃកៃក្រោមថៃកៃស្ដាប់អ៊ូចរិតអត់ដល់បាទបានមិនទំកែងបែកបាត់ពោះអើបាទថ្ងៃមួយនេះក៏រឹងដែរណាក្បាលពោះទីរត់កាន់តែត្រូវកាន់តែចូលណាបាទចូលវាយគ្នាសងភ្លាមភ្លាមរាក់ជើងជួយថៃទប់សិនអូចរិតដែរចូលបាទប្រមាញ់ដូចគ្នាទីនេះគេហៅថាសម្រុកមុខដូចគ្នាសោយក្រោយអូយវាយមួយមួយតែច្បាស់មែនបាទអើថ្ងៃនេះក៏រឹងដែរកែងជួយថៃដាក់ដៃក្រោមអូចរិតទាត់ជើងស្ដាប់ថៃអូចរិតសោយពីក្រោមសោយលើអូយចាប់ទៅចាប់ទឹកទី3ទឹកទី4 round 4បាទ round 4ហើយសម្រាប់គូបាទវិលជុំសន្សំពិន្ទុដើម្បីដណ្ដើមខ្សែក្បាត់គូបូតាអូចរិតបង្គុលក្រហមបង្គុលខៀវគឺភពរៈបាទរិទ្ធជីងសូដែងបាទគូនេះប្រយុទ្ធគ្នាមែនទែនទាំងអូចរិតជាមួយនឹងភពរៈនេះគឺជក់ចិត្តមែនទស្សនិកជនបាទសូម្បីតែខ្ញុំបាទសង្ហាបគូពីកៅអីហើយបាទចង់ឈរអធិប្បាយវិញបងស្រីវសច្ចនោះកលាករតែម្ដងកម្ពុជាយើងក៏ល្អថៃក៏ល្អបាទសំខាន់ទឹកចិត្តប្រយុទ្ធរបស់គេនោះគឺតាមោះមុតមែនតើទស្សនិកជនអើយបាទពិសេសបងប្អូនតាមដានទស្សនានៅក្នុង page Facebook នឹងថាអូយបាទរន្ធត់បាទហើយជូនពរដល់អូចរិតឲ្យប្រឹងប្រែងតស៊ូមែនតើបាទព្រោះដៃគូរបស់គេមិនធម្មតាទេតែយ៉ាងណាបើធៀបរិទ្ធផ្ដួលឲ្យស្លាប់នេះគឺថាប្រពៃណាស់បាទប្រពៃណាស់បាទទីរត់នៅតែសម្រុកបាទជួយស្ដាំជួយស្ដាំទាត់មកជើងសងមកវិញជួយស្ដាំជួយស្ដាំអូយបាទតែពុបរ៉ាក់នេះពេលដែលប្រកួតជាមួយសុកធីបាទសុកធីវាយឡើងទក់អត់មានសន្លប់ទេបាទសំទុបអាចាញ់បន្ទុចឹងមិនធម្មតាទេតែទីរត់ព្យាយាមវាយធុងទឹកបាទវាយកំទេចធុងទឹករបស់ពុបរ៉ាក់តែវាយមិនទាន់ពេញដល់ហើយទេធុងទឹកមិនទាន់ប្រេះបាទតែប្រេះហ្នឹងគឺរាប់ម្ដងតែអត់តន់ប្រេះគឺអត់រាប់តែឯងកែងក៏ដាប់ដៃចាប់អោបជាប់កាច់ទីរិទ្ធចកុងទៅតាមអត់អីទេចកុងសងវិទីរិទ្ធអាញាកដាទុនសភាចាប់អោបបបៃចេញសិនទឹកទី4គូខ្សែក្បាត់បាទហើយក៏ជាគូចុងក្រោយនៅក្នុងរាត្រីនេះដែរអូពេលវេលាចិត្តអស់ហើយបាទម៉ោងផ្សាយផ្ទាល់របស់យើងចិត្តអស់យកសមគូទៀតបាទចប់គូនេះយកសមគូទៀតតែអត់ឡាយទេបាទកែងកែងរបស់ពពរ៉ាក់ក៏ដាប់ដៃឆ្វេងស្ដាំទៀតរត់បាទចូលមកម្ដងម្ដងរ៉ាហ្វាល់អុយកែងមកកណូតចំរត់អត់ថយទៅឆ្វេងស្ដាំឆ្វេងក្ដាំឆ្វេងញ៉ាំកែងមួយមួយរបស់អុយមិនឲ្យទៀតរត់ដូចស្នាមហើយអត់អីទេហីអត់អីទេដូចស្រាស្រាបាទអុយដាក់ម្ដងស្ដាំនេះល្អណាស់ឆ្វេងចូលពួរទាត់ក្រោមទាត់សងក្រោមអុយពពរ៉ាក់ឡើងជង្គង់មកធាក់ឆ្វេងចេញបាទកណ្ដាប់ដៃទីរត់រៀងសោយទៅ
ឆ្វេងស្ដាំអើយទាត់ស្ដាំតាមពបរាជគង់ចូលត្រូវមកដៃទៀតឆ្វេងស្ដាំទៅរត់ជគង់30វិនាទីចុងក្រោយទឹកទី4បាទទឹកក្រោយជាទឹកផ្ដាច់ព្រាត់ទឹក final ហើយទៅទៀតហើយជគង់របស់ពបរាធិរិទ្ធឆ្វេងមកដៃឆ្វេងស្ដាំអូជគង់ក្តាប់ដៃមួយជគង់ចាប់អប់ជគង់ពបរាភញុចចំកណ្ដាលដើមទ្រូងអាយអាយយកជគង់ទល់ហើយទស្សនិកជនបាទស្រែកហោបាទគាំទ្រកម្ពុជាមែនទេតាត់ក្រោមចប់ទឹកទី4ទឹកទី5ដែលជាទឹកដាច់ព្រាត់បាទកៅអីនៅតែជាមិត្តភាពគុណខ្មែរដូចគ្នាបាទប៉ុន្តែវៃបាទមើលទៅសន្ទុះនៃការប្រម៉ាញ់គ្នាទៅវិញទៅមកមិនធម្មតាទេបាទវៃអបិជិតពីថ្លើមប៉ុន្តែនៅតែលក្ខណៈរាប់អានមិត្តភាពដដែលទំនួនដៃអ៊ុចរិតបបរាក់ថៃអមជគង់ដូចគ្នាបោះរៀងខ្លួនក៏បំបាយដោយទុនសភាបំបាយចេញទៀតហើយក៏បន្តការប្រកួតបន្តការប្រកួតអ៊ុចរិតមឺសិនមួយដៃស្ដាំសោយអោបជាប់អ៊ុចរិតជគង់ថៃជគង់អ៊ុចរិតជគង់អ៊ុចរិតចាក់ខាងក្រោមចាក់ខាងលើចាក់រៀងខ្លួនអើតាមចាក់តាមប្រម៉ាញ់រៀងខ្លួនអោប៉ុន្តែមិនមានលទ្ធផលបាយទៀតប្រាក់មួយជើងរបស់ថៃហើយក៏ដើរចូលសុំញយចលោសិនអ៊ុចរិតមើលសិនមួយជើងមួយជើងស្ដាំអ៊ុចរិតមួយជើងស្ដាំថៃបាទម្ដងនេះអ៊ុចរិតអត់ប្រើក្បាច់ចាស់ទេគេប្រើវាយមួយដកមួយវាយមួយដកមួយហើយក៏ដូចគ្នាអាចគ្រប់គ្នាប្រមាណនេះបាទព្រោះទឹកទី5គឺគេសន្សំដើមទឹកហើយចុងទឹកម៉ាត់ស្រួលម៉ាត់បដូររបងវាយបន្តទៀតដាចូលមួយជើងថៃគ្រប់រាប់អ៊ុចរិតចូលជំនួនដៃតាមតាត់ម្ដងបត់កាយឆ្នាំថៃបាទចាប់បំបាយក្បាច់ពិសេសអត់ទាន់ចេញបានមកផ្លែណាមួយទេដូចជាបាទហនុមានច្រានភ្នំមច្ឆាកលែងខ្លួនបាទសព្រះរៀមអន្តនុពន់ភ្នំក៏មិនបានចេញដូចគ្នាបាទនៅមួយសោកសៀតទៅសោកសៀតមកប្រាក់មួយសិនចាប់អបថៃបាក់អ៊ុចរិតអត់ដួលអីជង្គង់ដូចគ្នាបោះមួយទៅមួយមកសល់ចិត្ត1នាទីចុងទឹកចាប់អបជង្គង់ទៅជាមួយបបាយសិនបាទតាមបបាយគ្រៀកគ្នាចេញសិនហើយកណ្ដាលចូលទៀតរបស់អ៊ុចរិតមួយជើងថៃអ៊ុចរិតវាយសោយក្រោមតតជើងបាទសោយកម្លាំងរៀងខ្លួនបាទដាល់ត្រូវក៏មិនដួលលើខ្ញុំថាពីព្រោះធ្លាក់កម្លាំងទាំងថៃធ្លាក់កម្លាំងទាំងអ៊ុចរិតហើយបាទខ្សោយទាំងពីរព្រោះផឹងដើមទឹក4ទឹកខ្លាំងពេកអ៊ុចរិតបាទសោយស្ដាប់ម្ដាយអត់ត្រូវម៉ាត់ត្រាំម៉ាត់ស្ដាប់អ៊ុចរិតអត់ត្រូវអត់ជឺបាទអត់ខ្ជិលធឺពងើយបំបាយបំបាយចេញទៀងអញ្ញាកណ្ដាលទៀងមកសិនចប់ទឹកបាត់ទៅហើយទឹកទី5ត្រូវបានបញ្ចប់បាទរងចាំលទ្ធផលប្រជាឆ្លៀតក្នុងឱកាសនេះសូមជម្រាបដល់ពុកម៉ែបងប្អូនអ្នកនៅខេត្តព្រៃវែងអ្នកនៅស្វាយអន្ទោបាទអ្នកនៅពីរៀងអ្នកនៅ
សេគីប្រេតមៈខ្សាច់កដាលអ្នកនៅកោះធំបាទហើយក៏អ្នកនៅណាប្រៃកបាសតកែវឯនេះអ្នកនៅរាជធានីភ្នំពេញក៏ភ្លេចណាចង់ដឹងអំពីគ្រឿងយន្តកសិកម្មគូបូតាយ៉ាងលម្អិតឬក៏ព័ត៌មានទាន់ហេតុការណ៍ឬក៏បាទនីតិយល់ដឹងផ្សេងផ្សេងពីចរាចរណ៍សង្គមរបស់យើងហើយបើកស្ដាប់ជាមួយខ្ញុំបាទនៅសំឡេងការផ្សាយវិទ្យុប្រជាជន FM 91.00បាទវិទ្យុប្រជាជន FM 91.00 នឹងអត្ថាធិប្បាយពីគូបដាល់គូបូតារាល់អាទិត្យពីគ្រឿងយន្តកសិកម្មគូបូតាជាមួយខ្ញុំ24ម៉ោងលើ24ម៉ោងបាទបើកស្ដាប់ទៅលឺសំឡេងហើយណាបាទ 91.00 ហើយពិសេសពេលព្រឹកម៉ោង6ដល់ម៉ោង10ព្រឹកខ្ញុំនឹងអត្ថាធិប្បាយជូនពីគូបូតានឹងតែម្ដងបង្គោលខៀវកីឡាករហុំបារាអ្នកកីឡាករបង្គោលក្រហមអ៊ូធិរិតដោយពិតទូអូកាសលីងដំបងអូលីងមកអ៊ូធិរិត